ចាសជាបឋមខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរនាងខ្ញុំឈ្មោះឌីសាផាន់គឺជាគ្រូបង្រៀនថ្នាក់ទី4នៃសាលាបឋមសិក្សាកម្រូរក្រុងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចាសសូមស្វាគមន៍កូនកូនទាំងអស់គ្នាសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូនេះថ្ងៃនេះចាសដោយកូនកូនទាំងអស់គ្នាដឹងហើយថាជំងឺ Covid-19 มันតាន់មានភាពស្ងប់ស្ងាត់ដល់ហើយទេទាំងក្នុងប្រទេសកម្ពុជាគឺដូចជាបណ្ដាប្រទេសផ្សេងផ្សេងទៀតណាកូនណាដូច្នេះអ្នកគ្រូនៅតែបន្តការបង្រៀនកូនកូនពីចម្ងាយ Hai អ្នកគ្រូកូននៅតែសង្ឃឹមយ៉ាងមុតមមថាកូនកូនទាំងអស់គ្នានឹងចូលរួមរៀនឲ្យបានច្រើនជាមួយនឹងកម្មវិធីសិក្សាពីចម្ងាយនេះណាកូនណាចាឲ្យកូនកូនទាំងអស់គ្នាផងដែរក៏អាចចូលរួមរៀនតាមរយៈបណ្ដាញសង្គមជាច្រើនដូចជាទំព័រ Facebook ជាផ្លូវការរបស់กระทรวงអប់រំយុវជននិងកីឡាគ្រូ Cambodia ចាដូចជាតាមរយៈទូរទស្សន៍ប៉ុ ස් ផ្សេងៗជាច្រើនដូចជាទូរទស្សន៍2ចាដូចជា PKTV ទូរទស្សន៍ខ្សែកាម ដូចជា YouTube និងបណ្ដាញផ្សព្វផ្សាយជាច្រើនទៀតណាកូនណាចាអ្វីដែលកូនមិនអាចប្រិបត្តិបាននោះគឺកូនទាំងអស់គ្នាត្រូវតែចូលរួមធ្វើអនាម័យជាប្រចាំដោយគ្រប់ទៅតាមការណែនាំរបស់กระทรวงសុខាភិបាលដូចជាការលាងសម្អាតដៃឲ្យបានញឹកញាប់ដោយប្រើប្រាស់เจลសម្រាប់លាងដៃអាល់កុលសាប៊ូនិងទឹកស្អាតឲ្យកូនត្រូវតែប៉ះម៉ាស់ការពារក្នុងขณะពេលដែលកូនចេញក្រៅផ្ទះណាកូនណា ពាក់마ហើយត្រូវឲ្យបានត្រឹមត្រូវផងហើយមួយវិញទៀតនោះកូនត្រូវតែរក្សាកុំលៀបសង្គមណាកូនណាចាអរគុណច្រើនទាំងអស់គ្នាចាប់ដើមរៀនជាមួយអ្នកគ្រូដល់ត្រៀមសំប្រឹក្សាចាដូចជាអីកូនទាំងអស់គ្នាចាសិភើគុលភាសាខ្មែរថ្នាក់ទី4ចាកូនត្រូវមានសិភើសសេរឬក៏សិភើព្រៀងចាហើយសិភើកិច្ចការផ្ទះក ዳ ឈួនដីសឬក៏ហ្វឺតដី ខ្មៅដៃនិងសម្ភារៈសិក្សាមួយចំនួនទៀតណាកូនណាហើយ complect រៀបចំកម្លៃសម្រាប់រៀនផងអរគុណកូនទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូកថាកូនកូនទាំងអស់គ្នាពិតជាបានត្រៀមសម្ភារៈសិក្សាសម្រាប់រៀនជាមួយអ្នកគ្រូរួយហៃណាកូនណាចាអញ្ចឹងមុននឹងបន្តចូលរៀនថ្មីអ្នកគ្រូសូមធ្វើការរំលឹកមេរៀនចាស់ថាតើពីថ្ងៃមុនមេរៀនកូនរៀនអំពីអ្វីបំនិនរបស់យើងកូនចាគឺយើងរៀនអំពីកាប៉ាន់ស្មានហេតុកាដែលកើតឡើងបន្ទាប់ណាកូនណាចា ការប៉ាន់ស្មានហេតុការដែលកើតឡើងបន្ទាប់អញ្ចឹងសំគ on ទាំងអស់គ្នាយកសភាពពីការផ្ទះឡើងដើម្បីធ្វើការកែជាមួយអ្នកគ្រូកែនឹងផ្ទៀងផ្ទាត់អ្ហកូនណាផ្ទៀងផ្ទាត់កែចា៎មុននឹងធ្វើការផ្ទៀងជាមួយអ្នកគ្រូសំគ on អានចំណាយរបស់កូនខ្លួនឯងសារឡើងវិញសិនណាកូនណា ចូលរ <out> ំអ <sugitizer> <mills> ានកាកែកាផ្ទះជាមួយអ្នកគ្រូតែតិក្កានៅផ្ទះចូលកូនកូនប៉ាន់ស្មានហេតុការដែលកើតឡើងក្នុងរឿងទនសាយនិងខ្យងម្ដងទៀតកូនចូលកូនកូនប៉ាន់ស្មានហេតុការដែលកើតឡើងក្នុងរឿងទនសាយនិងខ្យង1ទនសាយរត់ប្រណាំងឈ្នះខ្យង2ខ្យងរត់ប្រណាំងឈ្នះទនសាយ3ទនសាយនិងខ្យងរត់ប្រណាំងបានលទ្ធផលស្មើគ្នា មិនទាំងគេអាចសំនួរតកូន meaning ថាមេរៀននឹងយើងបង្រៀនឲ្យនៅកូនចាมันទាន់រៀនតេគឺជាមេរៀនថ្មីមួយនៅកូនណាតែហេតុអ្វីបានជាអ្នកគ្រូយកមេរៀនថ្មីដាក់ជូនកូនទីកិច្ចការផ្ទះគឺដើម្បីឲ្យកូនចេះរៀនតាមរបៀបស្រាវជ្រាវចាមានថាកូនអាចធ្វើការស្រាវជ្រាវរកចម្លើយនឹងតាមរយៈការសាកសួរប៉ាម៉ារបស់កូនឬក៏សាកសួរបងរបស់កូនឬក៏មិត្តភក្តិកូនអាចខលសាកសួរពួកម៉ាកអញ្ចឹងណាគឺជាការរៀនមុនគ្រូបង្ហាត់ណាមានថាការរៀនតាមរបៀបស្រាវជ្រាវនៅកូនណាចា អើកូនចាងកូនសុំប្រកាសទៀងចម្លើយជាមួយគ្រូតើកូនរៀបចម្លើយមួយណាចម្លើយទី1ទី2ឬក៏ទី3ដែលកូនគិតថាវាគឺជាហេតុការណ៍បន្ទាប់ពីកើតឡើងក្នុងរឿងទុនសាយនឹងខ្យងចាអញ្ចឹងចម្លើយត្រឹមត្រូវគឺទុនសាយមានជើងវែងជាងសាក់ខ្យងអញ្ចឹងរថប្រណាំងឈ្នះខ្យងឯកូននេះឬមើលក៏ចម្លើយខ្យងរត់ប្រណាំងឈ្នះទុនសាយចម្លើយមួយណាចាគឺចម្លើយទី2ចា ចា៎នេះគឺអាចកាត់ឡើងណាកូនណាចា៎ឬកូនអាចប្រើសញ្ញាគ្រីសក៏បានដែរណាកូនណាចា៎សូមធ្វើការផ្ទៀងចម្លើយរបស់កូនជាមួយនឹងចម្លើយរបស់អ្នកគ្រូប្រហែលជាកូនឆ្ងល់មែនទេថាហេតុអីបានជាសឹកខ្យងមានជើងខ្លីៗសោះហេតុអីបានជារត់បណ្ណាំងឈ្នះទុនសាយបន្តិចទៀតកូននឹងបានជួបជាមួយរឿងនេះណាកូនណាចា៎អរគុណច្រើន អញ្ចឹងអ្នកគ្រូសូមធ្វើការរំលឹកថាតើអ្វីទៅគឺជាការប៉ាន់ស្មានហេតុការដែលកើតឡើងបន្ទាប់តើអ្វីទៅជាការប៉ាន់ស្មានហេតុការដែលកើតឡើងបន្ទាប់ចា៎អញ្ចឹងការប៉ាន់ស្មានហេតុការគឺជាការទាយឬក៏ការប្រមាណមើលហេតុការដែលកើតឡើងបន្ទាប់ដោយយោងទៅតាមព័ត៌មានដែលគេបានប្រាប់ណាកូនណាចា៎អញ្ចឹងអាច ទីយបំមើលមើលថាទីធៀបការនឹងឡើងហ្នឹងឡើងណាដូចស្អីដូចសាព័ត៌មានគេបានប្រាប់យើងអរគុណច្រើនកូនទាំងអស់គ្នាចឹងថ្ងៃនេះអ្នកគ្រូនឹងដឹកយកមករៀនថ្មីមួយទៀតមករៀនកូនសង្ឃឹមថាកូនកូននៅតែបន្តការចូលរំលៀនជាមួយអ្នកគ្រូណាកូនណាចាចានេះគ្រូសុំដាក់ចម្លើយគេការផ្ទះចេញសិនតែផងណាកូនណាកុំភ្លេចកែណាកូនហើយបើសិនបើកូនធ្វើបានត្រូវឲ្យគឺកូនបាន10ណាកូនណាចា ចង់តាអ្នកគ្រូនឹងមានអវ័យមកបង្ហាញកូនទាំងអស់គ្នាកូនតាមដានមើលជាមួយអ្នកគ្រូចារូបអីហ្នឹងកូនទាំងអស់គ្នាអញ្ចឹងខ្ញុំមើលរូបភាពទាំងអស់មានប៉ុន្មានផ្ទាំងកូនទាំងអស់គ្នាចាគឺមាន4ផ្ទាំងណាកូនណាកូនសង្កេតមើលមើលតាក្នុងរូបភាពទាំងអស់កូនឃើញមានអវ័យខ្លះ តាមដានណាកូនណាចាកូនមើលទាំងអស់គ្នាកូនអញ្ចឹងគឺមានរូបអីកូននេះចាតំសារជរូបនេះកូនគឺរូបខ្យងណាកូនណាអញ្ចឹងមានវកទី1បន្តជវកទី2គឺមានតំសារហើយនឹងខ្យងតែមួយនេះទៀតណាចាអញ្ចឹងបន្តជវកទី3គឺមានឯខ្លះកូនគឺមានចាតំសារកំពុងធ្វើអីកូនចាហើយមានខ្យងចាឬទឹកនេះកូននេះហើយនឹងចង់ក្រោយគឺលេខ4មានសត្វទៅអីទាំងអស់ មានសត្វតែខ្ញុំអីម yeah. ានឃើញ mm. ចំស yeah. right. yeah. mm, uh, ាយទ yeah. okay. right. right. េណាកូនណាអញ្ចឹងតាថ្ងៃនេះអ្នកគ្រូនឹងលើកយករឿងអ្វីមកបង្រៀនកូនទាំងអស់គ្នាចាគឺរឿងរឿងអីកូនរឿងចំសាយនឹងខ្ញុំនៅតំបន់ទី7និង8ណាកូនណាចាតាមបានទាំងអស់គ្នាកូន សង្ខានកូនចូលរំអានជាមួយអ្នកគ្រូកូនភាសាខ្មែរថ្នាក់ទី4មេរៀនទី1កៃឡានិងលបែងកំសានការស្ដាប់រឿងទុនសាយនិងខ្ជងទំព័រទី7 8ចា៎អរគុណឆានកូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងរៀនអំពីការស្ដាប់រឿងទុនសាយនិងខ្ជងនៅក្នុងមេរៀននេះដែរអ្នកគ្រូមានគោលបំណងចាប់បឋុបបំណងនៃមេរៀននេះគឺអ្នកគ្រូចង់ឲ្យកូនទាំងអស់គ្នាហ្នឹង ច like េះស្ដាប់ណាកូនណាចាចេះស្ដាប់ឲ្យបានច្បាស់លោហើយបានត្រឹមត្រូវបន្តពីស្ដាប់បានហើយយោទនាទៀតចាគឺអាចនិទានរឿងទាំងអស់នឹងសារឡើងវិញបានណាកូនណាអញ្ចឹងដើម្បីអឺខ្លាចអ្នកដែលពូកែស្ដាប់ទៅផ្ទៀងផ្ទាត់មិនមែនតើយល់ច្បាស់ទុកដាក់ហើយមានការត្រតត្រាទុកផងណាកូនណាចិត្តបានឲ្យត្រៀមกระดาษព្រៀងណាកូនណាចាហើយបន្តមកអ្នកដែលស្ដាប់ពូកែគឺអាចនិយាយរឿងនឹងឡើងវិញសង្ខេបឡើងវិញបានទាំងអស់ចាអរគុណឆានកូនទាំងអស់គ្នាអញ្ចឹងកូនចាំស្ដាប់រឿងអូកូន អញ្ច like ឹងមុនអ្នកគ្រ <tru ូរិទានរឿងអីកូនអ្នកគ្រូមានបញ្ញុលពាក្យជូនកូនជាមួយសិនណាកូនណាចាចូលរួមរៀនជាមួយអ្នកគ្រូទាំងអស់គ្នាចាបញ្ញុលពាក្យណាអ្នកគ្រូមានពាក្យអអ្វីជូនកូនចាគឺមានពាក្យថាពាក្យអីកូនប្រាជ្ញាកូនស្គាល់ពាក្យប្រាជ្ញាអត់កូនអញ្ចឹងមើលរូបភាពនឹងមើល ដែលក nah. ូនកូនដែលធ្លាប់បានលើកំពង់ម្ដាយរបស់កូនឬក៏សច្ញាកូននិយាយថាតើសັດណាដែលមានបញ្ញាសັດណាកូនរៀនទំសាយនឹងខ្ជងចាបន្តិចទៀតកូននឹងដឹងណាកូនណាសូមអានពាក្យជាមួយអ្នកគ្រូកូនពន្យល់ពាក្យប្រាជ្ញានាមកាយល់ជាក់ច្បាស់ប្រាជ្ញានាមកាយល់ជាក់ច្បាស់ចាទៀតមួយទៀតកូនទាំងអស់គ្នា តាមដានចូលរួមរៀនអ្នកគ្រូណាកូនណាតាមដានហើយចូលរួមរៀនទៀតណាកូនទៅផ្អាចយករឿងនោះទៅនិទានប្រាក់ពួកម៉ាក់យើងបានកូនណាពាក្យទី2ពាក្យអីកូនចាគឺពាក្យថាប្រណាំងណាកូនណាប្រណាំងកិរិយាស័ព្ទប្រឹងដណ្ដើមយកឈ្នះគេដោយល្បឿន ចាសល្បឿនចាសដោយកម្លាំងជុំការប្រើល្បឿននៃការរត់លឿនឬយឺតចឹងណាលឿនចឹងណាចាសហើយនៅកម្លាំងខ្លាំងឬខ្សោយចាសអានជាមួយគ្រូសាលឡើងវិញពន្យល់ពាក្យប្រាជ្ញានាមការយល់ចេះច្បាស់ប្រណាំងកិរិយាស័ព្ទប្រឹងដំដាមយកឈ្នះគេដោយល្បឿនដោយកម្លាំងចាសអញ្ចឹងមុននឹងនិទានផងដែរអ្នកគ្រូមានសំណួរជូនកូនហេតុដើម្បីបងជានិស្សិតគ្រូជួនសំណួរជូនកូនមុនមុនការស្ដាប់អ្នកគ្រូនិទានកូន គឺនៅបើអាកោនដឹងថាបន្ទាប់ពីស្ដាប់ទៅកូនអាចឆ្លើយសំណួរនេះបានណាកូនណាចាតាតាអ្នកគ្រូចង់ឲ្យកូនធ្វើអីចឹងកូនផ្ទៀងអាគុំភ្លេចណាក្ដាស់ព្រៀងដើម្បីធ្វើការកាត់តារប្រតិកម្មនឹងទូអង្គផ្សេងផ្សេងចាសូមចូលសំណួរជាមួយអ្នកគ្រូកូនសំណួរ1តាតនសាយជួបសัตว์អវ័យនៅឯណានៅពេលណា តាទុនសាយជួបសัตว์អវ័យនៅឯណានៅពេលណា2ហេតអវ័យបានជាមានការប្រកួតរវាងទុនសាយនិងខ្យងហេតអវ័យបានជាមានការប្រកួតរវាងទុនសាយនិងខ្យង3តាខ្យងប្រែល្បិចដូចម្ដេចដើម្បីបានឈ្នះការប្រកួត3តាខ្យងប្រែល្បិចដូចម្ដេច ដើម្បីបានឈ្នះការប្រកួត4តើរឿងនេះចង់អប់រំយើងដូចបម្រិចខ្លះ4តើរឿងនេះចង់អប់រំយើងដូចបម្រិចខ្លះចានេះគឺជាសំណួរបន្តមកទៀតកូននឹងស្តាប់អ្នកគ្រូនីតិណ៎កូនណារំលឹកចាក្នុងការស្តាប់កូនទីមានกระដាស់ព្រៀងឬក៏សិភើសម្រាប់កតរាចាកតរាខ្លែងណាតើអ្នកគ្រូកតរាកលែងចម្លោយដែលត្រូវឆ្លោយជាមួយអ្នកគ្រូណាកូនណាចា អរគុណច្រើនចូលរួមស្តាប់ជាមួយអ្នកគ្រូដោយយកចិត្តទុកដាក់ណាកូនណារឿងតនសាយនិងខ្យងតាំងពីដើមរឿងមកតនសាយជាសត្វដ៏ប្រីថាមានប្រាជ្ញាជាងសត្វនានានៅក្នុងព្រៃថ្ងៃមួយតនសាយទៅផឹកទឹកត្រពាំងសត្វខ្យងមួយឃើញតនសាយត្រេកអរណាស់ កងឧបចាញ់ពីទឹកមកជម្រាបសួរគូសំដាក់ទុនសាយទុនសាយភាកព្រឺតនិកកិតក្នុងចិត្តថាហើយចង់សាត់អ្វីក៏មានមុខអាក្រក់ខុសគេអញ្ចឹងវាមកតាមទឹកប្រពាំងបែបនេះក៏ខ្វក់ទឹកឲ្យហ ாய் ទុនសាយក៏រិះរកលបិចកាលធ្វើយ៉ាងណាឲ្យខ្យងឈប់នៅក្នុងប្រពាំងបានតទៅទៀត អ្នកឃើញហើយនិយាយទៅកាន់ខ្ញងណែសាប់វីើគើមៗ head away បានជាមកនៅនៅក្នុងត្រពាំងទឹករបស់អញអ្នកត្រូវជិញពីត្រពាំងនេះឲ្យឆាប់ខ្ញងភាកព្រើតមិននឹកស្មានថាទុនសាយឆ្លើយតបនឹងការគួសសម្របស់ខ្លួនដោយពាកគំរោះគំរើយបែបនេះឡើយខ្ញងក៏តបវិញដោយក្លាហានថា ដោយក្លាហានថាទីនេះជាផ្ទះរបស់ខ្ញុំខ្ញុំធ្លាប់រស់នៅតាំងពីខ្ញុំកើតមកខ្ញុំមិនទៅណាទេតនសាយនិយាយថាកុំនិយាយច្រានស្អែកយើងរកប្រណាំងគ្នាបើស័ក្តិច្រมาะឯងចាញ់ត្រូវចេញពីត្រពាំងនេះតែបើខ្ញុំចាញ់វិញខ្ញុំនឹងឈប់ផឹកទឹកត្រពាំងនេះយល់ព្រមទេថាហើយតនសាយក៏បោលចេញបាត់ទៅ ខ្ចងពិបាកចិត្តណាស់វាបានពីគ្រោះយកមកជាមួយគ្នាវាឯទៀតខ្ចងទាំងអស់បានសម្ដែងថាត្រូវបណ្ដាក់គ្នាជុំវិញត្រពាំងស្អែកឡើងទនសាយនឹងខ្ចងបានជួបគ្នានៅទីចែងដំណើរការរត់ប្រណាំងគ្នាបានចាប់ផ្ដើមចា៎អ្នកគ្រូសុំអាក់បន្តិចណាកូនទៀយតិចមើអញ្ចឹង ការរបណ្ដានេះចាប់ផ្ដើមនៅកូនទូទាយមើលថាតើមួយណាឈ្នះមួយណាចាញ់ទនសាយឈ្នះឬក៏ខ្យងឈ្នះឈ្នះចា៎ទីបាននេះកូនទាំងអស់គ្នាចាកត់ចម្លើយទីຕົកឲ្យចាំផ្ទៀងជាមួយអ្នកគ្រូថាចម្លើយកូនឆ្អាយតើឬខុសនៅកូនណាចាអរគុណសូមបន្តជាមួយអ្នកគ្រូកូនទនសាយរបណ្ដាមួយសន្ទុក៏ស្រែកហៅខ្យងអឺបងជឿនខ្លៃពេលនេះខ្យងដែលនៅខាងមុខឆ្លើយថាគូក តំសាយភញាក់នឹងនិយាយទាំងបាក់ស្លឹកត្រជាយីបងជើងគ្លីរត់លឿនណាស់ ਵ ើយតំសាយខំបញ្តាមរបឿនឲលឿនស្លែវផ្អើលអស់ស្មៅផ្កានិងសัตว์នានានៅពេលទៅដល់ទីតំសាយឃើញខ្ច້ອງនៅចាំវាមុនទៅហើយมันដឹងថាខ្ច້ອງមកដល់ទីតាំងពីថ្មើមានទេតំសាយបែកញើសស្រស្តំសាយខ្មាស់គេណាស់ក៏បាល់ចូលក្នុងព្រៃបាត់ទៅ ចាប់តាំងពីថ្ងៃនោះមកតំសាយឡើងហ៊ានផឹកទឹកត្រងពែងបងបัวទៀតហើយវាផឹកតែទឹកសន្សើមដែលដាក់ជាប់នៅលើនៅលើស្លឹកស្មៅញាពេលព្រឹករៀងរហូតមកដល់សប់ថ្ងៃចាអរគុណចารย์កងទាំងអោកគ្នាចឹងមិនដែរបន្តពីបានស្តាប់រឿងនិទានជាមួយអ្នកគ្រូតាកងបានកាត់ត្រាចម្លោយសម្រាប់ឆ្នោយសំណួរដែរឬទេ ចាអញ្ចឹងបន្ទាប់ពីបានស្ដាប់អ្នកគ្រូសង្ឃឹមថាកូនឆ្នៃបានណាកូនណាចាប់ផ្ដើមអ្នកគ្រូទុកពេលជូនកូន2នាទីក្នុងការឆ្នៃសំណួរចា2នាទីតោះនេះកូនឆ្នៃតាគ្លីខ្លឹមណាកូនណាចាចាប់ផ្ដើមកូនទាំងអស់គ្នា ចាអរគុណច្រានកូនទាំងអស់គ្នាយ៉ាងមិនដែរចំឡ ாய் សូមធ្វើការទៀងទាត់ចំឡ ாய் របស់កូនណាកូនណាចាទៀងមើលថាការសរសៃរបស់កូនបានត្រឹមទៅហើយឬទេហើយកុំមានខុសអក្សរវិរុទ្ធត្រង់ណាសូមបន្ថែមណាកូនណាហើយគុំ plet ការសរសៃសូមឲ្យស្អាតផងដើម្បីមានទម្លាប់ស្អាតតាំងពីតូចទៅណាកូនណាចាអរគុណច្រានកូនតាយើងចាប់ដើមចូលរួមឆ្លើយណាកូនណាធ្វើការទៀងចំឡ ாய் ជាមួយអ្នកគ្រូ ສົມມຸດທີ1ສະວທາតាតົນຊາຍជួបសັດអໄວໃນឯណាໃນពេលណាສົມມຸດທີ2ហេតុអ្វីបានជាមានການប្រກួតរវាងតົນຊາຍនិងខ្ញອງສົມມຸດທີ3តាខ្ញອງប្រាល្បិចໂດຍម្ដេចດັ່ງបែបបានឈ្នះការប្រកួតសົມມຸດ4តើរឿងនេះចង់អប់រំយើងដូចម្ដេចខ្លះចា៎ចម្លើយក៏មានໃຫ້នៅទៅ ជ <ge��> <ts możemyILEN21> <smallaaa> ាសំដីការផ្ទៀងចម្លើយជាមួយអ្នកគ្រូនៅកូនណាចម្លើយចាញ់ហើយសូមធ្វើការផ្ទៀងជាមួយអ្នកគ្រូកូនទាំងអស់គ្នា ចាចំឡាយទី1កូនចំឡាយ1ទនសាជួបសัตว์ខ្យងនៅមាត់ត្រពាំងទឹកត្រូវអូកូននេះតាមប្រពៃក៏ឃើញណ៎កូនណាគឺបង្ហាញថានេះមានត្រពាំងទឹកនេះកូននេះចានៅថ្ងៃ1អញ្ចឹងអ្នកគ្រូដាក់រាពៀតថ្ងៃ1ដោយសារតែក្នុងរឿងនីតិអំបញ្ញមិនគឺអត់មានប្រាត់ថាថ្ងៃអង្គារថ្ងៃពុធថ្ងៃបរហស្ហើយមែនទេគឺបើពាក្យថានៅថ្ងៃ1ណាកូនណាចា តុនសាយជួបសត្វខ្ចងនៅមាត់ត្រពាំងទឹកនៅថ្ងៃមួយចាអព្ភនកូនចូលដល់ចំណៅទី2ចាហេតុអ្វីបានជាមានការប្រគួតរវាងតុនសាយនិងខ្ចងបានជាមានការប្រគួតរវាងតុនសាយនិងខ្ចងព្រោះតុនសាយចង់ឲ្យខ្ចងឈប់នៅក្នុងត្រពាំងបានតទៅទៀតណាកូនណាចាអត់ចង់ឲ្យគេនៅទេអញ្ចឹងត្រូវរងអសយូបាយយ៉ាងម៉េចកំចាត់គេចេញហ្នឹងចា មិនបានចង់កំចាត់ចេញកូនកំសៃនឹងឆ្ងល់ហើយថាម៉េចបានសັດនឹងមុខមាត់អាក្រក់ម៉ែមិននៅក្នុងទឹកតប៉ៀងហ្នឹងក៏ខ្វក់ទឹកឲ្យហាយណាកូនណាចាអរគុណកូនសំចោចំណុចទី3តាខ្ញុំប្រារបិចដូចមួយដាច់ដើម្បីបានឈ្នះការប្រកួតចាពេលកូនដឹងហើយថាសັດខ្ជិងគឺជាសັດមានជើងខ្លីខ្លីអញ្ចឹងនៅពេលដែលទំសាយប្រកួតប្រ տն ាំងណាវាភ័យណាដោយសារ ខ្លួនរត់មេកាមានតវៀគើមគើមគើមចាអញ្ចឹងភ័យមែនតើអញ្ចឹងតាខ្ញុំធ្វើយ៉ាងម៉េចប្រាល្បិចយ៉ាងម៉េចដើម្បីបានឈ្នះការប្រកួតហ្នឹងពួតនសាយគឺសัตว์មួយដែលល្បីថាមានបញ្ញាហើយរត់លឿនទៀតណាកូនណាចាចំឡ ாய் ដើម្បីឈ្នះការប្រកួតខ្ញុំប្រាល្បិចរីបន្តគ្នាជុំវិញត្រពាំងចាម្ដងទៀតចំឡ ாய் តាម3ឈ្នះការប្រកួតខ្យងព្រាល្បិចរាយបណ្ដាក់គ្នាជុំវិញត្រពាំងកងស្កល់ពាក្យថារាយបណ្ដាក់គ្នាជុំវិញຫມាត់ត្រពាំងកូននេះកូននេះរូបភាពទី3ណាកូនណាចាអញ្ចឹងខ្យងហ្នឹងមានរូបរៀបដូចគ្នាទំសាយมันអាចស្កល់អស់ហិណាកូនណាចាអាចមានដាក់ពាក់ផ្លាកឈ្មោះអីឈ្មោះអីអាចមានស្កល់ហិអញ្ចឹងខ្យងបੰរាយជុំវិញនេះរាយបណ្ដាក់នេះកូននេះបណ្ដាក់គ្នាពីខ្យងមួយទៅខ្យងមួយទៅខ្យងមួយអញ្ចឹងណាចា បានដាក់ចំវិញមកតពាំងទាំងអស់ហ្នឹងណាកូនណាជាល្បិចបောက်ខ្យងលេខ4តារឿងនេះចង់អប់រំយ៉ាងដូចមួយដាច់ខ្លះអញ្ចឹងមិនបន្តចូលលេខ4នេះគ្រូបញ្ជាក់លេខ3 3ឡើងវិញបន្តិចហើយរីកបន្តអញ្ចឹងឧទាហរណ៍ថាខ្យងទី1នៅចំណិតកន្លែងនេះមួយអញ្ចឹងចេញដំណើស្មាគ្នាជាមួយតនសាយមែនឯងកូនអញ្ចឹងនៅពេលដែលតនសាយរត់លឿនបាត់ទៅខ្យងនៅកន្លែងទាំងហ្នឹងតែខ្យងនៅខាងមុខឆ្លោយតនសាយហៅអើបងខ្យងខ្យងខាងមុខថាគូក តំសាយប្រង់រត់តិទៀតខ្ចង់នេះនៅដំណឹងដដែលទេក៏បន្តទៅរត់មកដល់ខាងមុខមកជួបខ្ចង់នេះទៀតណាអញ្ចឹងហើយទៀតណាអឺបងខ្ចង់អញ្ចឹងខ្ចង់ថាគូកឃើញទេកូនខញ្ញ៉ាត់អញ្ចឹងរៀបបណ្ដាគឺមានថាតំសាយមិនអាចរត់តន់ខ្ចង់រៀបបណ្ដានឹងបានទេព្រោះរៀបជុំវិញមាត់តប៉ៀងទាំងអស់ណាកូនណាចាយល់ទាំងអស់គ្នាកូនចាំបើយល់យើងបន្តចូលស្នួរលេខ4តារឿងនេះចង់អប់រំយើងដូចមិនដេកខ្លះរឿងនេះអប់រំយើងឲ្យ ចាយ៉ាងម៉េចដែរកូនគិតមើលអប់រំយ៉ាងម៉េចតនសាយល្បីថាជាស័ក្តិមានបញ្ញាហើយរត់លឿនទៀតឃើញអកគាត់ចាក៏ប៉ុន្តែហេតុអ្វីបានជាទីបញ្ចប់ទៅតនសាយនឹងបាយជារត់ចាញ់សត្វខ្យងវិញចាដោយសារខ្យងយ៉ាងម៉េចហើយអីស័ក្តិតនសាយយ៉ាងម៉េចចានេះគឺជាចំណាយរបស់អ្នកគ្រូណាកូនណាអប់រំយើងអាចចេះប្រាប្រាស់អីកូន ចាដូចសម្រាប់សាក់ខ្យងមិនដំបងភ័យដូចសារខ្លួនគឺសັດដែលមានជើងខ្លីខ្លីហ៎គាត់តើអូខ្ញុំមិនអាចរត់ឆ្នះទំសាយបានទេគាត់ប៉ុន្តែពេលហ្នឹងគាត់ធ្វើຫມົດគឺគាត់បានប្រើប្រាជ្ញាមកដោះស្រាយបញ្ហាណាកូនណាចាអប់រំយើងឲ្យចេះប្រើបៈប្រាជ្ញាមកដោះស្រាយបញ្ហាឃើញទេចាយ៉ាងម៉េចទៀតកូនទាំងអស់គ្នាហើយខ្យងជាសัตว์យ៉ាងម៉េចទៀតកូនទាំងអស់គ្នា ខ្ងជំនុំគ្នាចាឲ្យប្រមព្រៀងគ្នាមករៀបមិនដាក់អញ្ចឹងមានថាឲ្យយើងចេះសហការគ្នាណាកូនណាចេះសហការគ្នាក្នុងការដោះស្រាយបញ្ហាផ្សេងផ្សេងអត់មានឃើញបញ្ហារកចោលបញ្ហាណាកូនណាត្រូវចេះសហការគ្នាចេះសួរយោបល់គ្នាពីគ្រូយោបល់ចេះស្ដាប់បង្កប់គ្នាណាកូនណាចាហើយយ៉ាងម៉េចទៀតកូនអប់រំយ៉ាងម៉េចទៀត អបអរមឲ្យយើងនឹងចាមិនថាតើខ្ស້ອງទេយើងខ្លួនឯងខ្លួនចឹងដែរត្រូវតែមានភាពខ្លាហាណាកូនណាកុំឲ្យឃើញភាពអ៊ូខ្លាំងណាមានបញ្ញាណាជើងវែងណាមិនហ៊ានដូចជាមួយទេបាក់ទឹកចិត្តខ្លាគេអត់បានជោគជ័យទេណាកូនណាចាហើយប្រការបែបដ៏សំខាន់ធ្វើឲ្យស�តំសាយចាញ់សក្តខ្ស້ອງក្នុងរឿងនេះគឺអីកូនគឺការមើលងាយគេណាកូនណាកត់ថាអញសັບជើងវែងអីមានបញ្ញាជាងគេអី ចាអញ្ចឹងមើលងាយដៃគូប្រកួតណាកូនណាចាអញ្ចឹងអប្រុមកុំឲ្យមើលងាយអ្នកដតីត្រឹមតែសំបកក្រៅណាកូនណាចាឃើញគេមុខមាត់អាក្រក់ក៏តោមិនដល់ខ្លួនទេចាអញ្ចឹងមើលងាយគេចុំបចាប់យ៉ាងម៉េចដែរកូនទៅទទួលនៅភាពប្រជាយ័ងអាម៉ាស់ណាកូនណាចាអញ្ចឹងកូនអាចប្រើការអប្រុមផ្សេងពីអ្នកគ្រូបានណាកូន ចាអាចប្រើផ្សេងបានពីនឹងទៀតបន្ថែមក្នុងផ្សេងពីអ្នកគ្រូដោយសារយើងមានគម្រិតផ្សេងផ្សេងគ្នាដល់កូនណាចាតែធ្វើមិនកុំអោយប្រះចាំអំពីខ្លឹមសារនៅក្នុងរឿងនិទានទនសាយនិងខ្យងអរគុណកូនទាំងអស់គ្នាសូមចូលរួមអានចម្លើយជាមួយអ្នកគ្រូចាំឡើយ1ទនសាយជួបសត្វខ្យងនៅមាត់ប្រ பே ងទឹកនៅថ្ងៃមួយ2បានជាមានការប្រកួតរវាងទនសាយនិងខ្យងព្រោះទនសាយ ចង់ឲ្យខ្យងឈប់នៅក្នុងប្រเปងតាមតទៅទៀតចាលេខ3ដើម្បីឈ្នះការប្រកួតខ្យងប្រាល្បិចរាយបੰដាក់គ្នាជុំវិញប្រเปងកូនយល់ពាក្យរាយបੰដាក់ណាកូនណាចារាយបੰដាក់ហ្នឹងក្នុងរឿងនេះអបរំយើងឲ្យចេះប្រើប្រាជ្ញាមកដោះស្រាយបញ្ហាចេះសហការគ្នាខ្លាហានកុំមើលងាយអ្នកដទៃ ចាគាត់គនឃើញគេលៀកពាក់កៅតែថាມັນស្អីឡោះអូក្រលហិមឡាມັນចង់រកអានអត់ចេះអីទេមើលទៅមិនទាន់ឃើញសមត្ថភាពគេផងហ្នឹងដូចរឿងហ្នឹងអញ្ចឹងណាកូនណាចាអញ្ចឹងតลอดមកកូនទាំងអស់គ្នាអ្នកគ្រូមានលំហាត់ជូនកូនមួយចូលក្នុងធ្វើជាមួយអ្នកគ្រូណាកូនណា លំហាត់អានមុនអ្នកគ្រូកូនទាំងអស់គ្នាបើសំអានមុនអ្នកគ្រូតើលំហាត់អ្នកគ្រូចង់ឲ្យកូនធ្វើអីទាំងអស់គ្នាចាចូលរួមអានជាមួយអ្នកគ្រូកូន លំហាត់កចូកូសញ្ញាក្រឹសនៅមុខចម្លើយណាមួយដែលជាច្រិកលក្ខណៈរបស់ទនសាយចូកូសញ្ញាក្រឹសនៅមុខចម្លើយណាមួយដែលជាច្រិកលក្ខណៈរបស់ទនសាយអញ្ចឹងក្លែងពាក្យថាច្រិកលក្ខណៈកូនបានរៀនមេរៀនហ្នឹងហើយនៅកូនអញ្ចឹងតាយើងអាចដឹងច្រិកលក្ខណៈបានតាមនិយាយខ្លះនេះមុនគ្រូរំលឹកកូនសារឡើងវិញ តាមរយៈសកម្មភាពកាយវិការពាក្យសម្ដីឬក៏ការបង្ហាញឲ្យឃើញពីអ្នកនិពន្ធឬក៏ទូអង្គផ្សេងៗទៀតណាកូនណាចាហើយចរិតលក្ខណៈមានន័យខ្លះកូនចាំមានដូចជាការឆ្លត់ល្អអាក្រក់ណាកូនណាចាទាំងអស់គ្នាហើយមានផ្សេងច្រើនទៀតចាអញ្ចឹងរឿងនេះគឺលំហាត់នេះចង់ឲ្យកូនគូសញ្ញាក្រិះនៅមុខចម្លើយណាមួយដែលជាចរិតលក្ខណៈរបស់តនសាយចាកូនយល់ពាក្យចរិតលក្ខណៈណាកូនណា ១តនសាយជាសត្វ ஸ் ណូតបូត២តនសាយជាសត្វអួតក្អែងក្អាង៣តនសាយជាសត្វកាចសាហាវចាទី១ចរិតលក្ខណៈ ஸ் ណូតបូតទី២អួតក្អែងក្អាងចាទី៣កាចសាហាវតាមួយណាជាចម្លើយដែលបង្ហាញអំពីចរិតលក្ខណៈរបស់តនសាយខចោចរិតចម្លើយណាដែលជាព្រឹត្តិការណ៍នៃរឿង ចូលជ្រើសរើសចម្លើយណាដែលជាព្រឹត្តិការណ៍នៃរឿងទីរៈមីនរៀនឲ្យនៅកូនមិញគឺរៀនអំពី characteristics របស់បន្តចូលព្រឹត្តិការណ៍នៃរឿងចឹងខ្ញុំរំលឹកកូនថាអ្វីទៅជាព្រឹត្តិការណ៍នៃរឿងព្រឹត្តិការណ៍នៃរឿងគឺជាហេតុការណ៍ដែលកើតឡើងនៅក្នុងអីកូនចាហេតុការណ៍ដែលបង្ហាញអំពីទូអង្គជួបប្រទេសអញ្ចឹងទៅនៅក្នុងអីគេនៅក្នុងរឿងនីមួយនីមួយណាកូនណាហេតុការណ៍ដែលកើតឡើងក្នុងរឿង ជុំកោតួអង្គអជុពតិះចាជុពតិះធ្វើសកម្មភាពផ្សេងៗគឺជាព្រឹត្តិការណ៍នៃរឿងឯចា1តុនសាយទៅផឹកទឹកប្រប៉ាំងឲ្យបានជូបនឹងខ្ចង2ខ្ចងបបួលតុនសាយរត់ប្រណាំងគ្នាកុំគិតមើលខ្ចងបបួលតុនសាយឬក៏តុនសាយបបួលខ្ចងគិតមើលណាកូនណាចា3តុនសាយរត់ប្រណាំងជាមួយខ្ចងច្បាស់ទាំងអស់គ្នាកូនសំណួរខ ចោចររចម្លើយណាដែលជាព្រឹត្តិការណ៍នៃរឿង1តុនសាយទៅផឹកទឹកត្រពាំងហើយបានជួបនឹងខចង2ខចងបបួលតុនសាយរត់ប្រណាំងគ្នា3តុនសាយរត់ប្រណាំងជាមួយខចងអញ្ចឹងព្រឹត្តិការណ៍នៃរឿងមិនមែនមានតែមួយទេជុំកាអាច2អាច3ឥឡូវកូនមើលទៅតាមនឹងណាកូនណាចា៎ហើយគូសញ្ញាក្រិសមកកតាតុនសាយបានឃើញអ្វីនៅពេលដែលវាទៅដល់ទី តាតនសាយបានឃើញអ្វីនៅពេលដែលវាទៅដល់ទីវានឹងគឺតនសាយគុនឯងហ្នឹងចាំទៅតនសាយទៅដល់ទីទៅដល់ទីប៉ណាំងចាតនសាយឃើញអីចាកន្លែងទីប៉ណាំងទីកណ្តាលគេកំណត់គោលដៅណាអាស្អែកជួបវាចាប់ដើមពីスタបរត់ទៅឯណាទៅហោះអញ្ចឹងណានឹងទីចាប់ដើមមកគោទីបញ្ចប់នៅកន្លែងហ្នឹងដែររត់វិលមកជុំកន្លែងហ្នឹងវិញអញ្ចឹងណាកូនខ្ញុំទៅហើយដោយជិះតប៉េងអញ្ចឹងគិតថាតានេះគឺជាទីចេញដំណើរអញ្ចឹងចាំដល់រត់ប្រដាក់ជុំវិញហ្នឹងអ ລະហො່មកជួបទៅណឹងវិញគឺទីទីបណ្ណាំងណាកូនណាចាចូលអ្នកទីមើលថាតើតនសាយធ្វើដូចម្ដេចបន្ទាប់ពីចាញ់ការប្រកួតនៅពេលដែលតនសាយទៅដល់ទីវាបានឃើញចាទូទៅបន្ទាប់ពីចាញ់ការប្រកួតតនសាយយ៉ាងម៉េចទៀតចាអរគុណកូនសឹងគឺមកកូនច្បាស់ណាកូនណាសំណួរក៏សានឲ្យវិញតើតនសាយបានឃើញអ្វីនៅពេលដែលវាទៅដល់ទី ដល់ទីມັນឃើញអីហើយបន្តទៅដល់ទីឃើញហើយធ្វើមិនហ្មត់ទៀតចា៎អ្នកគ្រូទុកពេលជូនកូន5នាទីក្នុងការឆ្លើយសំណួរនេះអត់ដៃយូរទេកូនគ្រូសញ្ញាគ្រីសតាតាមពិត5នាទីច្រើនផងកូនណា3នាទីណាថយមកវិញណាកូនណា3នាទីតើពើតាចាប់តាមកូនប្រាខ្មៅដៃគូក្នុងសភើគូលក៏បានដែរខ្មៅដៃណាកូនណាឬក៏កូនបង់ចម្លើយថាកអដាក់1 2 3អញ្ចឹងកូនគ្រីសយកតែម្ដង ខោ11 2 3អញ្ចឹងកុំគ្រិះយកចាំផ្ទៀងជាមួយអ្នកគ្រូថែតាចំណាយរបស់កូនត្រូវជាមួយចំនួនគ្រូដែរឬទេចាកូនទាំងអស់គ្នាយ៉ាងមិនដែរបងហាយកិច្ចការរបស់កូនណាកូនណាសូមកូនធ្វើការផ្ទៀងផ្ទាត់ទៅលើការសរសេររបស់កូនទាំងលើរបៀបសរសេរតួអក្សរច្បាស់ហើយក៏លោថាខ្វះចន្លោះផ្លិចអក្សរវិរុទ្ធកន្លែងណាមួយជាបតកស្អិអូឯហ្នឹងកូនត្រូវថែមណាកូនណាសញ្ញាខណ្ឌសញ្ញាអីចាអរគុណចាកូនទាំងអស់គ្នាយ៉ាងមិនដែរតោះចាប់ដល់ធ្វើការផ្ទៀងចំណាយជាមួយអ្នកគ្រូណា ពូសញ្ញាក្រឹះនៅមុខចំឡ ாய் ណាមួយដែលជាចាត់រកលក្ខណៈរបស់ទំសាយកូនរើចំឡ ாய் មួយណាចាក់ទី1ទំសាយជាសัตว์រោតបោតទី2ទំសាយជាសัตว์អួតក្អេងកាទី3ទំសាយជាសัตว์កាចសាហាវលោកកូនមើលទំសាយជាសัตว์យ៉ាងម៉េចដែរជ្រើសរកលក្ខណៈរបស់គាត់កូនយកចំឡ ாய் មួយណាកូនទាំងអស់គ្នាចាចំឡ ாய் ទីចំឡ ாய் ទី បានកងទាំងអស់គ្នាចាញ់គេដោយសារអីជួងវិញបបៃណាណៃមានបញ្ញាពេញបឹបតែចាញ់គេគឺដោយសារការអួតក្អែងក្អាងណាកូនណាកបេកតើមើងងាយគេចាអួតថាគេមិនដល់ខ្លួនចុងក្រោយចាញ់គេអរគុណចូលលំហាត់ខណាកូនណាធ្វើត្រូវទេមិញកូនដាក់ពន្ធុខ្លួនឯងផងណាកូនណាថាខ្ញុំធ្វើត្រូវស្រែកស្រែកចេះយល់ផងត្រូវហើយចាអរគុណចូលលំហាត់ខចោជ្រើសរើសចម្លើយណាដែលជាប្រតិកម្មនៃរឿង មួយតំសាយទៅផឹកទឹកត្រពាំងហើយបានជួបនឹងខ្ង ion តើលេខ1ជាព្រឹត្តិការណ៍នៃរឿងដែរឬទេកូនចាមើលរូបភាពក៏ដឹងដែរនេះកន្សាយទៅមកត្រពាំងទៅជួបនឹងខ្ង ion ដល់កូនណាអញ្ចឹងលេខ1គឺជាព្រឹត្តិការណ៍នៃរឿងចាសុំបន្តចូលលេខ2 2ខ្ង ion បបួលតំសាយរត់ប្រណាំងគ្នាបន្តពីកងស្អប់អ្នកគ្រូតាខ្ង ion អ្នកបបួលតំសាយឬក៏តំសាយបបួលខ្ង ion ចាតនសាយគឺជាអ្នកបបួលខ្យងរត់ណាកូនណាចាអញ្ចឹងលេខ2ជាជាចម្លើយមួយដែលមិនមែនជាបាតុកម្មនៃរឿងទេអរគុណទី3តនសាយរត់ប្រណាំងជាមួយខ្យងតើនេះជាបាតុកម្មនៃរឿងឬទេរបះនេះចាគឺតនសាយរត់ប្រណាំងជាមួយនឹងខ្យងគឺជាបាតុកម្មនៃរឿងត្រូវអកូន ពីចំណុចណាប្រកាសនៃរឿងគឺលេខ1និងលេខ3អង្គុណសំចូលកកតាតនសាយបានឃើញអ្វីនៅពេលដែលវាទៅដល់ទីអញ្ចឹងនៅពេលដែលតនសាយរត់ទៅដល់ទីខ្ញុំមិនដែរឃើញយីគេកូនចាឃើញខ្យងនៅចាំកន្លែងទីនេះរួចជិះស្រាច់ខ្យងទៅដល់មុនទៅចាំវាទាំងមុនម៉េចណាកូនណាចាអញ្ចឹងចម្លើយវាបានឃើញខ្យងនៅចាំវាមុនចា ចងលើចាំស្រាច់ណាកូនណាអរគុណផងមន្តនេះបន្តពីចាញ់ការប្រកួតទំសាយនេះតាអាចចូលអ្នកទីមើលថាតាទំសាយធ្វើដូចមួយដាច់បន្តពីចាញ់ការប្រកួតអញ្ចឹងបន្តពីចាញ់ការប្រកួតទំសាយធ្វើម៉េចកូនទំសាយខ្មាស់ទេណាកូនណាទំសាយមានការខ្មាស់គេជាខ្លាំងចាខ្មាស់គេនឹងខ្មាស់អ្នកណាកូនគឺខ្មាស់ខ្យងចាទំសាយខ្មាស់គេហើយធ្វើម៉េចទៀតបន្តពីខ្មាស់ហើយ ចាលែងហ៊ាននៅណាកូនបាល់ចូលព្រៃតែម្ដងណាកូនណាចាបាល់ចូលព្រៃហើយបន្តទៀតកូនយ៉ាងម៉េចទៀតបាល់ចូលព្រៃហើយតាបន្តការផឹកទឹកតាពាំងបឹងបួរឬក៏យ៉ាងម៉េចទៀតចាលែងហ៊ានហើយណាកូនណាលែងហ៊ានឃើញទេកូនមងនិយាយគេឃើញទេឃើញគេតូចណាលែងហ៊ានផឹកទឹកតាពាំងបឹងបួរចាអញ្ចឹងតាតំសាយផឹកទឹកអីវិញកូនបើលែងផឹកទឹកតាពាំងបឹងបួរ ថ ਾਕ តែដឹកសាន់សាន់សើមណាកូនណាចាថ ਾਕ តែដឹកតំសើមសាន់សើមតាទីងជាមួយអ្នកគ្រូយ៉ាងមិនដែរត្រូវបានមិនកូនត្រូវទាំងអស់អត់បាទត្រូវទាំងអស់បញ្ជាក់ថាកូនពូកែមែនទេណាកូនណាពូកែស្ដាប់ហើយពូកែផ្ដោចំឡ ாய் ទៀតណាកូនណាចាតោះសុំធ្វើការអានជាមួយអ្នកគ្រូ ចរិយលក្ខណៈរបស់តនសាយគឺតនសាយជាសត្វអួតក្អេងកាងព្រឹត្តិការណ៍នៃរឿង1តនសាយទៅផឹកទឹកប្រប៉ាំងឲ្យបានជូបនឹងខ្យងចាចម្លើយទី2តនសាយរត់ប្រណាំងជាមួយខ្យងចាលេខ2នេះអត់ទេណាកូនណាចឹងចម្លើយទី1ចម្លើយទី2នេះឬជិលេខទី3ចាតនសាយ នៅពេលដែលតុនសាយទៅដល់ទីវាបានឃើញខ្ងង់នៅចាំវិមុនចាបន្តពីចាញ់ការប្រកួតតុនសាយខ្មាស់គេម៉ោលចូលព្រៃលែងហ៊ានផឹកទឹកត្រពាំងបឹងបួរផឹកតែទឹកសន្សើមចាអរគុណចានកូនទាំងអស់គ្នាទីងចាប់ណាកូនណាបើសិនជាមិនទាន់ត្រឹមត្រូវនៅខ្វះចន្លោះសូមកូនធ្វើការបំថែមទៅលើចំណិតឲ្យកូនខ្វះ ឬក៏មានការខខកូនកែបានត្រឹមត្រូវណាកូនណាចាអញ្ចឹងបន្តពីកូនបានរៀនជាមួយអ្នកគ្រូគឺបានឆ្លងកាត់ការខ្សោយសំណួរការស្នាប់រឿងការខ្សោយសំណួរហើយការធ្វើលំហាត់រួមគ្នាជាមួយអ្នកគ្រូទៀតចាបន្តមកអ្នកគ្រូចង់ឲ្យកូនធ្វើការសង្ខេបរឿងបន្តិចដោយមើលទៅតាមរូបភាពណាកូនណាអ្នកគ្រូទុកពេលជូនកូន1នាទីកូនសង្ខេបមកណាកូននិយាយមកកូនចានិយាយប្រាប់អាចមានអពមអានៅចិត្តខ្លួនឬក៏បងមកចិត្តខ្លួនណាកូនណា ມື້ລະ2ນາທີយក clay ຄ ্লাম ນະເນາະເມືອຕາມຫຼັກພຽບເກົ່ານີ້ເຈຍດໍາບົງຫຼັງຍັງຫມົດໄດ້ຈ້າបន្តມາຕິດຍັງຫມົດຍັງຫມົດນະເນາະປະການທີ1 2 3 4ຈ້າລະ2ນາທີເກົ່າ ចាអរគុណ <swe> ហ <Laborator ilfiğim> ើយកូនទាំងអស់គ្នាចាឥឡូវចាប់ផ្ដើមស្ដាប់ការសង្ខេបរបស់អ្នកគ្រូណាកូនតាមរយៈរូបភាពឯកសារកងរៀនពីចម្ងាយអ្នកគ្រូមិនអាចស្ដាប់កូននិយាយបានអោះចាអ្នកគ្រូសូមសង្ខេបហើយចាំស្ដាប់អ្នកគ្រូថាតើតែការសង្ខេបរបស់អ្នកគ្រូត្រូវគ្នាប្រហាក់ប្រហែលជាមួយនឹងការសង្ខេបរបស់កូនដែរទេចាមានទំស័យ1បានទៅផឹកទឹកប្រเปងក៏បានជួបនឹងខ្យង ដោយសារទំសាយឃើញសัตว์ខ្យងជាសัตว์ដែលមុខមានមុខមាត់អាក្រក់ក៏គិតថាធ្វើឲ្យវាខ្វក់ទឹកត្រពាំងអស់ហើយមានបំណងចង់ឲ្យខ្យងឈប់នៅក្នុងត្រពាំងទឹកតទៅទៀតបន្តមកទំសាយក៏បានរីកលោតល្បិចក៏ធ្វើយ៉ាងណាឲ្យខ្យងឈប់បាននៅក្នុងទឹកត្រពាំងនោះវាក៏បាននឹកឃើញល្បិចកលមួយដោយធ្វើការរំប្រណាំងបបួលខ្យងរំប្រណាំងជាមួយនឹងខ្លួន ចាសខ្ញុំមានការប្រព្រឹត្តយ៉ាងខ្លាំងក៏បានយកសំណើនេះទៅធ្វើការពិភាក្សាជាមួយនឹងក្រមខ្យងចាសជាមួយបងប្អូនខ្យងទាំងអស់គ្នាហើយខ្យងក៏បានធ្វើការព្រមព្រៀងគ្នាថានឹងរៀបបណ្ដាក់នៅជុំវិញត្រពាំងទឹក bmod ត្រពាំងទឹកចាសនឹងស្អែកឡើងតំសាយនឹងខ្យងបានត្រដាល់ទីណាត់ហើយក៏បានចាប់ដាក់រដ្ឋប្រណាំង នៅពេលដែលកំពុងរត់ប្រណាំងទនសាយក៏បានស្រាច់ហើយខ្ងងហើយសម្ដែងរបស់ខ្ងងតែងតែនៅពីមុខទនសាយរត់ជិនិតចានៅទីបញ្ចប់ខ្ងងក៏បានទៅដល់ទីចំណុចចាប់ផ្តើមនៃការរត់ប្រណាំងហើយក៏បានឃើញទនសាយទៅដល់ទីដែលជាចំណុចរត់ប្រណាំងហើយក៏បានឃើញខ្ងងចាំវាជាស្រាច់នៅទីនោះទនសាយមានការខ្មាស់អៀនខ្ងងយ៉ាងខ្លាំងក៏បានបាល់ចូលទៅក្នុងព្រៃ ចាប់តាំងពីពេលនេះមកទនសាយលែងផឹកទឹកត្រពាំងបឹងបួរហើយផឹកតែទឹកសន្សើមចាអរគុណចាងកូនទាំងអស់គ្នាយ៉ាងមិនដែរតើការសង្ខេបរបស់កូននំបាញ់មិញស្តៀងអ្នកគ្រូដែរឬក៏កូនខ្លះអាចពូកែហើយសង្ខេបបានល្អជាងអ្នកគ្រូចាអ្នកគ្រូសូមចូលរឿងអអសតណាកូនណាចាអរគុណទាំងអស់គ្នាអញ្ចឹងសរុបអំវិញបន្តពីកូនបានរៀនចាបានរៀនការស្ដាប់រឿងទនសាយនិងខ្យងចាសូមកូនទាំងអស់គ្នា ចាសយករឿងនេះទុកជាគំរូណាកូនណាគំរូត្រង់យ៉ាងណាគឺគំរូត្រង់កលែងថាកូនត្រូវចេះប្រើប្រាជ្ញានៅក្នុងការសិក្សាក៏ដូចជាការរៀនប្រចាំថ្ងៃចាសនៅពេលដែលកូនជួបបញ្ហាអ្វីមួយកូនមិនទៅមានការភ័យខ្លាចខ្លាំងពេកទេណាកូនណាហើយក៏ពេលខ្លះក៏មិនទៅរត់គេចអំពីបញ្ហាដែរប្រការសំខាន់កូនត្រូវរកចាស់ទុំមកវិធិសាហើយប្រើប្រាជ្ញាសហការដោះស្រាយគ្នាឯដូចនៅក្នុងរឿងទូអង្គខ្ញុំអញ្ចឹងណាកូនណាចាស hai ក៏មិនត្រូវមើងយាយគេមិនត្រូវអួតក្អែងក្អាងចាស់ឲ្យឧទាហរណ៍មួយទៀតរឿងជាក់ស្ដែងនៅកូនណាដូចជាក្នុងកំឡុងពេលនេះគឺយើងកំពុងស្ថិតនៅក្នុងការផ្ទៃខ្លាចជាមួយនឹងជំងឺ Covid អញ្ចឹងឧទាហរណ៍ថាកូនក្ដៅខ្លួនក៏ក៏មិនត្រូវថាផ្ទៃខ្លាចទៅឧស្សខ្ញុំការកូវីតមិនដឹងអីមិនដឹងទាំងមិនទាន់បានទៅជួបគ្រូពេទ្យផង ចឹងនៅពេលនេះកុំអាយភ័យខ្លាចក្របសម្បត្តិកូនណាកូនត្រូវចេះប្រើបញ្ញាដោះស្រាយបញ្ហាប្របបាប្រមៈថាខ្ញុំកដៅខ្លួនជួបពេទ្យចាប់ពីគ្រោះយោបល់ជាមួយនឹងពេទ្យណាកូនណាជំងឺកាមិនមែនខូវីដភ្នាំងគ្រាន់ជាការផ្ដាស់ស្រាយតិចតួធម្មតាទេណាកូនណាចាអញ្ចឹងកុំអាយភ័យកុំអាយខ្លោបខ្លាចចាកុំអាយដូចថាភ័យតែធ្វើយើងបាក់បងសតិណាចាអញ្ចឹងត្រូវចេះប្រើប្រញ្ញាដោះស្រាយបញ្ហាចាហើយនឹងធ្វើការវិភាគសាជាមួយនឹងចាស់ទុំក្នុងក្រុមគ្រូសាស្ត្រផងណាកូនណា ចាអរគុណចាកូនទាំងអស់គ្នាអញ្ចឹងមេរៀនយើងតាក់ទងជាមួយនឹងការស្ដាប់ចារឿងទំសាយនឹងខ្ស ong ដល់ពេលនេះចប់ហើយអញ្ចឹងមុននឹងពេលបញ្ចប់អ្នកគ្រូសូមជួនពីកាផ្ទះដល់កូនមួយណាកូនណាហើយសង្ឃឹមថាកូនអាចធ្វើបានដោយសារថ្ងៃនេះយើងបានចូលរូមស្ដាប់អ្នកគ្រូយ៉ាងផលផុសហើយបានធ្វើសំណួរចម្លើយលំហាត់ជ្រៅណាកូនណាចាហើយមានរូបភាពស្អាតស្អាតទៀតអញ្ចឹងបើតើមើលរូបភាពកូនសង្ខេបបានដែរអញ្ចឹងតើកាកាផ្ទះអ្នកគ្រូដាក់ជូនកូនអំពីអី ចាសុំកូនអានណាកូនណាតិចការផ្ទះចូលកូនកូនសរសេរសង្ខេបរឿងទំសាយនិងខ្យងមិញសង្ខេបកូនសង្ខេបភាសាអ្នកគ្រូសង្ខេបភាសាឥឡូវសុំអាយសរសេរពួកយើងសង្ខេបបន្តមកមិញណាសុំសរសេរសង្ខេបរឿងទំសាយនិងខ្យងណាកូនណាចាអរគុណច្រើនកូនកូនទាំងអស់គ្នាសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូនាថ្ងៃនេះចាអរគុណច្រើនមែនតានហើយសុំកូនកូនទាំងអស់គ្នាកុំភ្លេចថែរក្សាអនាម័យខ្លួនប្រាណ ជាដោយការពៀវ២ជំងឺផ្សេងផ្សេងឬក៏ជំងឺ Covid ហ្នឹងគឺដោយដោយយើងអនុវត្តតាំងក្បួនអនាម័យលាងសម្អាតដៃជាប្រចាំដោយប្រើប្រាស់សាប៊ូនៅទឹកស្អាតប្រើប្រាស់ជែលសម្រាប់លាងដៃប្រើប្រាស់អាកុលចាប់បាក់ម៉ាស់ការពារខ្លួនរក្សាគម្លាតសង្គមណាកូនណាហើយនឹងហាមដាក់មិនការជួបជុំក្នុងចំណោមប្រជុំជើងណាកូនណាចាអរគុណហើយគំនិតណាកូនណាយកកិច្ចការផ្ទះអ្នកគ្រូដាក់ជូនកូនទៅធ្វើហើយគំនិតទៀតការធ្វើកិច្ចការ សាលារៀនរបស់លោកគ្រូអ្នកគ្រូនៅសាលារៀនកូនណាកូនត្រូវធ្វើជាប្រចាំដើម្បីបង្កើននិងពង្រឹងទៅលើចំណេះដឹងកូនមន្តែមទៀតអរគុណចា៎កូនទាំងអស់គ្នាជូនពរឲ្យកូនសុខភាពល្អចាក់ឆ្ងាយពីជំងឺ Covid-19 និងជំងឺសែងសែងចា៎សម្លាងល្អជួយគ្នាទៅក្រៅជំរាបលា